សកម្មប្រេម៉ាហ៊ីលបានកាត់ឡើងក្នុងទីក្រុងហុងកុងលើជនជាតិអង់គ្លេសនៅថ្ងៃទី20ខែមេសាឆ្នាំ1985ដោយក្មេងជំទង់ជនជាតិអង់គ្លេសដែលមានឈ្មោះថា Kenneth McBryde និង Nicola Mayer ត្រូវបានសម្លាប់ដោយក្រុមក្មេងទំនើង5នាក់នៅលើភ្នំ Premahil ទីក្រុងហុងកុង McBryde ត្រូវបានគេប្រទះឃើញថាត្រូវបានចង وي យិនឹងច្របាច់កដោយមានរបួសលឺរាងកាយជាង100កន្លែងសាកសពរបស់ Major ក៏ត្រូវបានគេរកឃើញពាក់កណ្ដាលក្រាតគៀមរបស់នាងបានបាក់និងក្របផ្នែកខាងឆ្វេងរបស់នាងត្រូវបានខ្វេះចេញព័ត៌មានក៏បានបង្ហាញផងដែរថា Major គឺត្រូវបានគេចាប់រំលោភចង់ដឹងរឿងរ៉ាវលំអិតនៃករណីហេតុការណ៍នេះយ៉ាងណាដែរយើងមកស្វែងយល់ទាំងអស់គ្នា Kenneth McBride មានអាយុ17ឆ្នាំ និង نيكولا เมเยอร์មានអាយុ18ឆ្នាំដែលពួកគេគឺជាគូស្នេហ៍វ័យជំទង់ទាំងពីរនាក់គឺជាសិស្សនៅไอសឡែន School ហើយត្រូវបានគេស្គាល់យ៉ាងច្បាស់នៅក្នុងបរិវេណសាលាដោយ மேக் ប្រៃគឺជាប្រធានសហជីពនិស្សិតប្រធានក្រុមអ្នកចៅទូកនិងជាសមាជិកនៃក្រុមប្រឹក្សាសិស្ស អ <mile> ត -on -on ីតគ្រូរបស់គាត់ Chris Force បានពណ៌នាគាត់ថាគាត់ជាមនុស្សឆ្លាតហើយស្រឡាញ់សហគមន៍សាឡា Major ត្រូវបានគេពណ៌នាថាជាសិស្សឆ្លាតដែលមានចំណាប់អារម្មណ៍លើភាសាហើយសំគំថានឹងคล้ายជាអ្នកបកប្រែ Simon Boyle ដែលជាអតីតមិត្តរួមសាឡារបស់គូស្នេហ៍មួយគូនេះបាននិយាយថាពួកគេមានភាពស្និទ្ធស្នាលហើយពួកគេទាំងពីរគឺមានប្រជាប្រិយភាពណាស់នៅក្នុងសាឡារៀន នៅរុសៀលនាថ្ងៃនៃការវាយប្រហារ Make Price និង Major បានសម្រេចចិត្តដារលេងនៅទីជនបទ Preyma Hill ដែលជាផ្នែកមួយនៃឧទ្យានតាម Country Park ដែលមានទីតាំងជាចិត្តផ្ទះរបស់ Make Price នៅឯ Preyma Hill Mansion ពួកគេបានអង្គុយនៅលើផ្លឹកដែកស្រយ៉ានិងស្ងាត់នៅលើភ្នំដើម្បីសិក្សាប្រឡងគម្រិត A របស់ពួកគេ នៅព្រឹកថ្ងៃដដែលនោះក្រុមក្មេងទំនើង5នាក់គឺផឹងស៊ីនអ៊ីដែលមានអាយុ24ឆ្នាំតានស៊ូហួនដែលមានអាយុ20ឆ្នាំចៅវៃវិនដែលមានអាយុ25ឆ្នាំចាងយ៉ូហងដែលមានអាយុ17ឆ្នាំនិងអ៊ីនសានឡុងដែលមានអាយុ16ឆ្នាំបានប្រមូលផ្តុំនៅក្នុងតំបន់នេះបើយោងទៅតាមភ័ស្តុតាងរបស់ផឹងស៊ីនអ៊ីគឺជាមេដឹកនាំក្រុម ត ્યાર ពីនេះគាត់ក៏បានបញ្ជាឲ្យពួកគេលួចខ្សែភ្លើងពីស្ថានីយ៍អាកាសរបស់រដ្ឋាភិបាលនៅលើភ្នំដើម្បីយកប្រាក់បន្ថៃមួយចំនួនទៀតបន្ទាប់ពីការប៉ុនប៉ងលួចខ្សែភ្លើងបានបរាជ័យជាច្រើនដងក្រុមនេះបានប្រទេសឃើញ made price និង major ដូច្នោះក្រុមនេះគេថាក្មេងជំទង់ជាជនជាតិអឺរ៉ុបពួកគេប្រកាសជាអ្នកមានផឹងស៊ីនអ៊ីក៏នាំគេទៅប្លន់គូសណែទាំងពីរည Make Price និង Mayor នៅពេលនោះគឺមានលុយត្រឹមតែ1ដុល្លារប៉ុណ្ណោះដូច្នេះហើយក៏ធ្វើឲ្យក្រុមគ мей ទំនឹងនោះខឹងនិងបង្កឲ្យមានការវាយប្រហារ Make Price ត្រូវបានចងនឹងវាយដំយ៉ាងសាហាវតានស៊ុហួនបានដកយកស្បែកជើង Nike របស់ Make Price ហើយរះសារຕົកបន្ទាប់ពីខេតកម្មដែលនាំឲ្យស្បែកជើងនេះក្លាយជាបំណៃកនៃព័ត៌មានសំខាន់សំខាន់ដែលត្រូវបានបង្ហាយនៅក្នុងទឡការ តាមការបញ្ជាក់របស់គណៈកម្មការផឹងស៊ីនអ៊ីបានគម្រាមគំហែងក្រុមជន់ពីលឲ្យចូលរួមក្នុងការវាយប្រហារនេះផឹងស៊ីនអ៊ីបានរំលោភ Major ខណៈដែលសមាជិក4នាក់ផ្សេងទៀតកំពុងវាយដំទៅលើ Major យ៉ាងប្រិយផ្សាយប្រដាប់ភេទរបស់ Major ត្រូវបានទម្លាយដោយដំបងនិងដបបន្ទាប់ពីការវាយប្រហារជាច្រើនលើកផឹងស៊ីនអ៊ីបានសម្រេចចិត្តធ្វើឃាតទៅលើគូស្នេហ៍ទាំងពីរនាក់នេះ ដើម្បីការពៀការបែកធ្លាយអតសញ្ញាណនៅពេលក្រោយក្រុមនេះបានចាក់ចេញពីឧទានបន្ទាប់ពីហេតុការណ៍ឲ្យបានបំផ្លាញសិភើសិក្សារបស់ពួកគេទៀតផងសេចក្តីញាតរបស់ மேk Price និង Major បានដឹងថាពួកគេបានបាត់ខ្លួននៅពេលដែលពួកគេមិនត្រឡប់មកផ្ទះវិញនៅពេលយប់នោះក្រុមគ្រួសារបានតាមរកពួកគេទាំងពីរនាក់ហើយបានទូរស័ព្ទទៅប្តឹងប៉ូលីស Royal Hong Kong បន្ទាប់ពីរកមិនឃើញនៅថ្ងៃបន្ទាប់ ស axsap គូស្នេហ៍ទាំងពីរនេះត្រូវបានគេរកឃើញដោយអ្នកដាហាត់ប្រាណនៅពេលព្រឹក។ហេតុកម្មនេះបានបង្កឲ្យមានការភ្នាក់ងារផ្អើពេញទីក្រុងហើយប៉ូលីសបានសើបអង្កេតយ៉ាងម៉ត់ចត់ដោយប៉ូលីសជាង800នាក់និងបុគ្គលិកចរើអ្នកមកពីกองកម្លាំងអង់ឡេនៅខាងក្រៅហុងកុងត្រូវបានបញ្ជូនទៅស្វែងរកគន្លែងឧក្រិដ្ឋកម្ម។ប៉ូលីសក៏បានរកឃើញដំងងើជើមួយចំនួនដែលគេសង្ស័យថាប្រាយជាអាវុធហេតុកម្ម។ រួមទាំងសិភៅលំហាត់ដែររហハイក៏ត្រូវបានរកឃើញនៅតាមចង្កេះភ្នំដាននៃតកាមត្រូវបានគេរកឃើញនៅលើខ្លួនរបស់ மே เยព្រមទាំងស្នាមមេដៃមួយផ្នែកនៅលើសិភៅដែររហハイនិងនៅលើដំបងទោះបីជាយ៉ាងណាក៏ដោយដោយសារតែវិជាសាស្រ្តកសោវិจัยនៅពេលនោះមិនទាន់មានចំនួនគ្រប់គ្រាន់ដូច្នេះភ័ស្តុតាងដើម្បីតាមដានហេតុក៏ដែលត្រូវបានរកឃើញមានមិនគ្រប់គ្រាន់ឡើយ ប៉ូលីសបានសម្ភាសមនុស្សជាង10000នាក់ដែលរស់នៅជុំវិញតំបន់នោះក៏ដូចជាសមាជិក Trade ដែលគេស្គាល់ដែរប៉ុន្តែគ្មានអ្វីដែលត្រូវបានគេរកឃើញនោះទេ។អូក្រិតកម្មនេះបានធ្វើឲ្យសហគមន៍មានការភ្ញាក់ផ្អើលជាខ្លាំងជាពិសេសដោយសារគិតកម្មពពាន់ទៅនឹងជនបរទេស២នាក់ដែលត្រូវបានសម្ឡាប់ដែលក្រុមរមានណាស់។ប៉ុន្មានខែបន្ទាប់ពីគិតកម្មនេះអ្នកជំនួញហុងកុងម្នាក់បានបរិច្ចាគប្រាក់ហុងកុងចំនួន50000ដុល្លារហុងកុង ដល់ប៉ូលីហុងកុងជារង្វាន់សម្រាប់អ្នកដែលមានព័ត៌មានគ្រប់គ្រាន់អំពីគិតកម្មនេះសមាជិក Trade ម្នាក់បានតាក់ទងទៅប៉ូលីដោយបង្ហាញថាបានឃើញសកម្មភាពមិនធម្មតារបស់សមាជិកម្នាក់ក្នុងចំណោមសមាជិករបស់ពួកគេគឺផឹងស៊ីនអ៊ីដែលអាចបង្ហាញថាគាត់គឺមានចោរពាក់ព័ន្ធនៅក្នុងក្តីបတ်ល្មើសនេះនៅចុងខែវិច្ឆិកា ប៉ូលីសបានចាប់ខ្លួនផឹងស៊ីនអ៊ីក្នុងក្រុមដ াইনোস ័រក្នុងរយៈពេលត្រឹមតែ48ម៉ោងទោះបីជាពួកគេបានផ្ដល់ព័ត៌មានលម្អិតអំពីគិតកម្មក៏ដោយក៏មានតៃអ៊ីនសានឡុងប៉ណូដែលបានសារភាពនិងធ្វើជាសះស្ស្យដំណាងអាយុការជនដៃដល់ទាំង5នាក់ត្រូវបានតឡាការរកឃើញថាមានពីរដ្ឋភាពនិងផ្ដំទីតូផឹងស៊ីនអ៊ីតានស៊ឺហួននិងចៅវ៉ៃវិនត្រូវបានកាត់ទោសប្រហារជីវិត ប៉ុន្តែក្រោយមកក៏ត្រូវបានកាត់ទោសឲ្យជាប់ពន្ធនាគារអស់មួយជីវិតវិញនៅក្នុងឆ្នាំ1993ក្រោមការអនុញ្ញាតពីអភិបាលក្រមព្រឹក្សាផឹងស៊ីនអ៊ីនិងចៅអៃវិនគឺនៅជាប់គុកនៅឡើយឯតានស៊ូហួនបានស្លាប់ដោយសារតែជំងឺមហារីកនៅក្នុងគុកក្នុងឆ្នាំ2009នៅអាយុ45ឆ្នាំឃាតកោពីរនាក់ទៀតគឺចាងយោហងនិងអ៊ីសានលង តាំងពីអ្នកគឺកើតនៅក្នុងឆ្នាំ1968ដូច្នេះមិនទាន់គ្រប់អាយុទេនៅពេលប្រព្រឹត្តបាតអ៊ុក្រិតហើយត្រូវបានកាត់ទោសឲ្យឃុំខ្លួនបន្ទាប់ពីការផ្ទេរអធិបតេយ្យភាពលើហុងកុងក្នុងឆ្នាំ1997ច្បាប់បានតម្រូវឲ្យនាយកប្រដ្ឋបាតតុងឆេហ្វាកំណត់លក្ខខណ្ឌតោរបស់អ៊ីនសានឡុងនិងចាងយូហឹង អពមដោយរបស់អ៊ិនសានឡុងបានអំពើវិន័យដល់គ្រូសាររបស់មេកប្រៃក្នុងមេយើសំកាអភ័យទោចំពោះអ៊ិនសានឡុងនៅឆ្នាំ1998ក្រុមគ្រូសាររបស់ជនរងគ្រោះក៏បានប្រកាសថាពួកគេបានលើកលែងទោដល់អ៊ិនសានឡុងហើយអ៊ិនសានឡុងក៏បានប្តឹងឧទ្ធរសម្រាប់ការកាត់ទោសតិចជាងតុងឆេហ្វាបានយល់ព្រមឲ្យបានសម្រេចថាអ៊ិនសានឡុងនឹងត្រូវជាប់គុក27ឆ្នាំ ចំណែកអាយចាងយោហឹងគឺត្រូវជាប់គុកយ៉ាងហោចណាស់30ឆ្នាំក្រោយមកអ៊ិនសានឡុងបាននិយាយនៅពេលត្រូវបានដោះលែងពីពន្ធនាគារស្តេនឡេក្នុងឆ្នាំ2004នៅចំពោះមុខអ្នកសារព័ត៌មានថាការទទួលការលើកលែងទោសគឺជាការប៉ះពាល់និងពិបាកក្នុងការទទួលយកហើយថាគាត់នឹងប្រាឱកាសដើម្បីធ្វើសមាហរណកម្មពេញលេញនៅក្នុងសង្គមវិញ ក្រោយមកគាត់ត្រូវបានផ្ដល់ការងារជាបុគ្គលិកនៅក្នុងក្រុមហ៊ុនច្បាប់តាមរយៈសេវាស្ដារនីតិសម្បទាប្រមទានរបស់រដ្ឋាភិបាលជាមួយនឹងការផ្លាស់ប្ដូរច្បាប់ក្នុងឆ្នាំ2004ការជាប់ពន្ធនាគាររបស់ចាងយ៉ាវហឹងត្រូវបានកំណត់ឡើងវិញដោយតុលាការដោយក្នុងឆ្នាំ2005ការកាត់ទោសរបស់គាត់ត្រូវបានបំឡែងទៅជាការកាត់ទោសឲ្យជាប់គុក35ឆ្នាំវិញ ក្រៅមកចាងយោហឹងបានប្តឹងឧទ្ធរទៅតុលាការសម្រាប់ការកាត់ទោសយូឈៀងអ៊ីនសានឡុងប៉ុន្តែនៅថ្ងៃទី6ខែមេសាឆ្នាំ2006សាលក្រមបានចេញបដិសេធសំណាររបស់ចាងយោហឹងដោយលើកឡើងថាដោយសារតែអូក្រិតកម្មដ៏សាហាវនេះ35ឆ្នាំសម្រាប់ចាងយោហឹងគឺជាទោសស្រាលពេកផងគាត់ត្រូវបានដោះលែងនៅខែធ្នូឆ្នាំ2007 ហើយក្រោយមកបានធ្វើការជាបុគ្គលិកអធិការកិច្ចឧបករណ៍ប្រារព្ធសាធិរណៈមុនបង្កអ ுக ្រិតកម្មខេតកោភិជ្ជរានມັນមានប្រវត្តិអ ுக ្រិតកម្មហួបពីបាត់មកឆឹមទេដោយចាងយ៉ាវហឹងត្រូវបានគ្រួសារបបងចៅនៅអាយុ4ឆ្នាំហើយបានຕົកនៅមជ្ឈមណ្ឌលកុមារកំប្រានៅអាយុ6ឆ្នាំរហូតដល់វ័យជំទង់គាត់ត្រូវបានឪពុកចិត្តដេរាឆានយកមកចិញ្ចឹមវិញ ចាងយោហ័នបានឈប់រៀននៅអាយុ14ឆ្នាំដោយបានធ្វើការងារជាបុគ្គលិកនៅក្នុងភោជនីយដ្ឋាននិងជាអ្នកបើកទ្វារសាឡាងពេលបាត់បង់ការងារគាត់ត្រូវបានឧបករម្ភរបស់គាត់បានដេញចេញហើយក៏ចាប់ដើមធ្វើជាកូនចៅរបស់ផឹងស៊ីនអ៊ីវិញអ៊ីនសានឡុងគឺជាចុងភៅនៅភោជនីយដ្ឋានក្នុងស្រុកមួយអ្នកដឹកនាំក្រុមផឹងស៊ីនអ៊ីគឺជាកម្មករធម្មតានិងជាសមាជិកនៃសង្គមបីសាច់ហ្វុកយេហ៊ីង គាត់ជាអ្នកសំឡុតទិប្រាក់នឹងជាចៅ Iceland Score រួមជាមួយនឹងក្រុមគ្រួសារនឹងមិត្តភ័ក្ររបស់ជន់រងគ្រួសទាំងពីរបានបង្កើតមូលនិធិ Nicola Meyer និង Kenneth McPride Memorial ក្នុងការចងចាំរបស់ពួកគេដើម្បីគាំទ្រដល់កុមារដែលជួបការលំបាកក្នុងទីក្រុង Hong Kong សម្រាប់ការអប់រំមិនថែមតាំងពីពេលនោះមក ឪពុកម្ដាយរបស់ May Pride បានផ្លាស់ត្រឡប់ទៅប្រទេសកំណើតរបស់ពួកគេវិញគឺប្រទេស Scotland ហើយសម្រាប់រឿងរ៉ាវនៃករណីហេតុការណ៍នេះក៏បានមកដល់ទីបញ្ចប់ហើយអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាតាំងពីដើមរហូតមកដល់ពេលនេះសន្យាជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ